អានោះមែនសិនមកលូតផោងត្មងឯងបើកមកដែរមើលវាមិនដែលម៉ែអាណាឯងគិតមើលទៅសុំទោសឬក៏កាន់ទុកឥឡូវពូស៊ូតែសុំទោសឬក៏កាន់ទុកហ៎អញឆ្ងាញ់ត្រង់ថាចេះពូឆ្ងាញ់ត្រង់ថា ថត អារុកថតមកជុំឯងងុំអ្នកសារព័ត៌មានហើយកំពូលអ្នកសារព័ត៌មានមកអានទៀតកំពូហ៊ុនហើយពូហ៊ុនពីស្វ័យរៀងយកមកអានទៀតហើយម៉ែណាគាត់យករូបពូទៅកាន់អញ្ចឹងវាឥឡូវយើងបែងចែកតែឥឡូវវាកាន់ទុកឬក៏សុំទោសអត់ឯង ចូលលក្ខណៈកាន់ទុកហ្នឹង អើអានេះបើគេអត់ដឹង បាទ បើគេអត់ដឹងសាច់រឿងឬក៏គេមិនបានមើលចំណងជើង caption ណាគេថាអូពាក់មីកាន់ទុកប្អូនបាន7ថ្ងៃបាទនេះបើទៅជារឿងអញ្ចឹង បាទ អញ្ចឹងឲ្យពូយុទ្ធទទួលយកមិនអញ្ចឹងធ្វើបាញ់ចែកដាច់សុំទោសឬក៏កាន់ទុក សួរទៅគាត់វិញមក និយាយមែនតើទៅអាសុំនេះមួយ25000នាក់នេះគឺចំចំប្លង់ម៉ាច់តែមកនិយាយខ្លីមកអាហ្នឹងគឺសុំ25000អានេះវាខ្វះតែកម្រងផ្កាទៀតទៅហើយបើដាក់មកអញ្ចឹងអញ្ចឹងអីនេះឥឡូវឲ្យធ្វើម៉េចឲ្យពូទទួលម៉េចមានមិនដែរម៉ែណាសុំទោសកាន់ទុកអញ្ចឹងវាមិនដែរមានចំមនុស្សពលមនុស្សពូជាបុគ្គលរបស់សាធារណៈឲ្យពិភពលោកទទួលស្គាល់ដល់ពេលគាត់យករូបថតមកដាក់តាំងដូចខ្មោចគាត់7ថ្ងៃអញ្ចឹងអញទទួលយកបានទេនិយាយខ្លីមក គុណម្ចាស់ហើយគុណម្ចាស់ចូលដូចដូចកណានិយាយវាមិនដែលអាណាសុំទោសទៅដាក់រូបថតដូចកាន់ទុកមិនទេគុណកណាដូចយើងទទួលយកយ៉ាងម៉េចត្រូវពេលអញ្ចឹងទៅវាបើកមកវាស្លុតហ្មងអាចិត្តទៅចុយវាគៀងអត់ដឹងនិយាយថាម៉េចហ្មងហើយបាត់ហើយហើយសំខាន់អានេះអានហ្នឹងអ្នកអានព័ត៌មានហ្នឹងក៏កំពូលមនុស្សទៀតតែឲ្យពូហូននៅនេះឯណោះឯណោះមិនស្គាល់ស្អីទេសុខលិកស្អីទេ JJ 7ហ្នឹងទៅ JJ 7ឯណានោះ ជេជេ7 អឺអូយ៉ាងយ៉ាងនេះទៅងាប់អញហើយអឺពូមូមកនិយាយត្រង់អត់ទេវាអត់ទេគាត់លេងសើចចឹងជ្រុលជ្រុលខ្លាំងគាត់លេងសើចចឹងជ្រុលខ្លាំងពូនិយាយមែនហ្មងការលេងសើចជ្រុលជ្រុលខ្លាំងជ្រុលខ្លាំងមែនតើហ្មងពូទទួលយកបានទេពូនិយាយមែនហ្មងនេះក្រុមការងារទាំងអស់នេះទាំងមួយទាំងពីរនេះសម្បីជាងណូជាងកាត់សក់តខ្លួនមកពូនេះគាត់សប្បាយចិត្តជាងណូខំជិះមកពីផ្ទះមកពីកន្លែងកសក់មកប្រាប់មកតាមពូគាត់គ្នាគេរូបថតនឹងគេស្ប្រាយគ្នាចូលរូបថតម៉ែណាដូចដូច7ថ្ងៃហ្នឹងអានេះរឿងពិតឥឡូវមិនដែរថា បាទ ជីចក TV ស្នើសុំឲ្យការសំទុះមួយទៀត បាយជំនាញត ទ ទទួល ទួលយកមក អាស័យ ទៅ វាមិនអី លាងចានញ៉ាំបាយត្រូវលាងចាន អាចឲ្យអត់មានប្រតិកម្មអីឲ្យគេរូបថតឲ្យសួរឲ្យសិនហ៎ឲ្យសួរឲ្យសិន ប្រតិកម្ម អាលោកគ្រូលោកគ្រូទីវាគាត់លេងសើចវាជ្រុលអានេះមិនចេះតែចេះតែលេងសើចចេះតែវាលើសពេកមិនដែរស្អី លើលើខ្ញុំមកសប្បាយចិត្តអាតំដាក់អាសុំអាសុំកាកាដាក់ថ្លៃមកអី ទៅក្បាលឲ្យបែកនឹងទូរស័ព្ទយ៉ាងឡូវឯងនេះវាវាមិនណែអាណាទៅទៅធ្វើអញ្ចឹងកើតអើយអញនិយាយមិនមកអាមកជីវិតនេះអាណាសុំទោសដូចកាត់ទុកវាមិនដែរមានយើងខ្លះវាមិនដែរមានពួកអត់ដឹងនិយាយថាម៉េចឆ្ងល់មនុស្សដូចគាត់ដែរតែចេញមកអញ្ចឹងអញ្ចឹងអីឥឡូវឥឡូវទៅម៉េចឥឡូវធ្វើម៉េចសិតទីក្រោយក្រោយពូទីបត់វាទៅក្រោយកុំឲ្យកុំឲ្យកាច់វាស្មាច់ចឹងជើងទូរស័ព្ទពូទីវាអើយអញអញរៃវាអស់អាយើងមែនអាលិញហ្មងអាបើឥឡូវអ៊ំពូមិនលោកតានិយាយឥឡូវជួយវិចារណាតិចមកហ៎ឥឡូវជួយវិចារណាតិចមកនឹងនិយាយទៅម៉េចក្រៅអើយមកអញ្ចឹងអញ្ចឹងអីនេះអើឯងខំសំខំខំចាំមើលតើគីឡូគាត់ដឹងខ្លួនពេលលោកបងប្អូនមហាជនយើងបាននំគ្នារិះគន់ខាងពាក់មីឲ្យធ្វើអញ្ចឹងដាក់ចិញ្ចក់ជ្រុលហើយទោះបីវាលេងសើចទោះបីមិនក៏ដោយកុំធ្វើអញ្ចឹងដល់ថ្នាក់ឲ្យគ្នាលេង5នាទីដូរគ្នាចេញមើលទៅវាមិនសមទេហើយពូក៏ជាក្របពេជ្រមួយដែរសម្រាប់បាល់ទាត់នៅស្រុកខ្មែរលេងថានេះលេងចេញមកលើកនេះក៏មានដាច់ចកេះអញផឹងអាបើអើយអរៃអញនឹងនិយាយមិនទេសិតសិតខេខេវីដេអូពាក់មីសុំទោសពូទេ ឃើញទៅមកឃើញ អារូបនឹងដូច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 កាន់ទុក7ថ្ងៃមែនទេ បាទ អញនិយាយមែនមកតែមិនបានឯងក៏ដាក់សុំដែរដូចអញ្ចឹងអញ្ចឹងឯងមកដាក់អញ្ចឹងមកអត់ទេអត់មានចប់ត្រឹមហ្នឹងទេរឿងនេះអត់មានចប់ត្រឹមពូនិយាយមែនហ្មងឥឡូវថ្ងៃ25ថ្ងៃ25 ថ្ងៃហ្នឹងថ្ងៃ25ហើយពូនឹងតតាំងនឹងជួបពាក់មីផ្ទាល់មកលេងនេះជ្រុលហ្នឹងអានេះគេហៅថាទី1ខ្វះការអប់រំទី2ខ្វះការយល់ដឹងទី3បានន័យថាការលេងនឹងវាហួសហេតុលើព្រំដែននេះអូអញអត់មានទទួលយកដែរកុំភ្លើងអញទៅអត់ដាច់ខាតហ្មងអត់ដាច់ខាតហ្មងអត់ដាច់ខាតហ្មងហើយអត់ចប់ទេអត់ចប់ទេអត់ចប់ការទេអត់មានមកចប់អីអញ្ចឹងទេវាមិនដែលម៉ាណាមកសុំទោសឲ្យដូចកាន់ទុកយល់សុំរូបថតអាសុំសុំហ្នឹងមកសុំ20000ណា20000 25000ទៅអើវាដូចហ្នឹងឯងដាក់ផ្កាទៅមកវាពូកោតអញនិយាយមិនកោតធ្វើរូចកោតទៅកើតដែរអើឥឡូវពូស៊ូផ្នែកឈឺចាប់ទេទទួលយកបានទេទទួលយកបានអត់ហើយខឹងហើយនិយាយត្រង់មកខឹងហើយខឹងហ្មងខឹងហ្មង